គាត់ថាអ្នកណាគេឈ្មោះអាទីខ្ញុំថាអូប្រុសអាទីនោះបងខ្ញុំព្រោះអាទីបងខ្ញុំគាត់សួរថាអាទីនៅឥឡូវនៅណាខ្ញុំថាវាទៅខាងក្រៅបានមកហើយដើរចែកទីផ្ការទីអីចឹងព្រោះវាចិត្តការហើយពេលបានមកទូក្រោយមកនេះគាត់មកដល់ហ្នឹងអមកស្រែកដាក់ខ្ញុំទៀតហើយខ្ញុំក៏ថាអម៉ែអញ្ចឹងនេះនិយាយមកវាមកខ្ញុំខកទៅបងខ្ញុំខកទៅបងខ្ញុំហើយក៏ឲ្យនិយាយជាមួយទៅហើយមកទូក្រោយនឹងនិយាយខ្លះឯងព្រោះខ្ញុំនៅអង្គុយនៅផ្ទះមួយជាងធ្វើផ្ទះមកទូក្រោយមកក៏គាត់ជិះមកវិញជិះមកវិញបងខ្ញុំក៏មកដែរមកដែរអញ្ចឹងក៏គាត់ហុចលុយអាបងខ្ញុំឲ្យយកលុយឲ្យតម្លៃទៅខ្ញុំថាឲ្យលុយតម្លៃឲ្យលុយពូស្អីហ្នឹងបងហ្នឹងក៏យកទៅឲ្យតម្លៃថាប្រហែលផ្ទះមិនក៏ឲ្យគាត់បាន25រៀលគាត់ឲ្យគេដូរអស់50រៀលមិនក៏ឲ្យគាត់25រៀលបានមកទូក្រោយមកបងប្រុសខ្ញុំថានៅផ្ទះខ្លះគេអត់តន់ឲ្យព្រោះគេអត់តន់នៅណាគេប្រមូលได้បានតែប៉ុណ្្នឹងទេពេលតម្លៃថាចុះអាផ្ទះណាខ្លះឲ្យហើយមើលឲ្យឲ្យប្រាប់ឲ្យប្រាប់អញមើលបងប្អូនខ្ញុំថាផ្ទះខ្ញុំឲ្យប្រមូលឲ្យអ៊ំឲ្យ5នេះ5ផ្ទះនេះគេឲ្យម្នាក់5រៀល5រៀលហើយបានមកទូក្រោយមកគាត់ហ្នឹងក៏ជេរម៉ែជេរម៉ែខ្ញុំម៉ែខ្ញុំណាហីជេរមកព្រួយម៉ែហើយហើយខ្ញុំថាអ៊ំមិនក៏ម៉ែជេរម៉ែខ្ញុំអញ្ចឹងបើរឿងប៉ុណ្ណោះជេរដល់ម៉ែខ្ញុំម៉ែធ្វើទៀនភូមិគេជេរប្រជាជនអញ្ចឹងជេរម៉ែគេអញ្ចឹងហើយគាត់ថាឯងខ្លាំងឯងប៉ះអញទៅហើយប៉ះអញដៃមិនដុតទេឲ្យចោលហ្មងហើយប្រកែកគ្នារឿងតឹងខ្សែកដែរហើយគេនឹងចិត្តហ្នឹងក៏គេចេញមកមើលដែរចិត្តឯងតម្លៃក៏ជេរម៉ែខ្ញុំមែនហើយពេលមកអញ្ចឹងណារឿងហ្នឹងបានមកទិក្រោយហ្នឹងពូខ្ញុំទៅសម្រាប់មើល។